លោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានចុះពិនិត្យការជួសជុលផ្លូវជនបទក្រាលគ្រួសក្រហមនៅស្រុកអង្គស្នួរខេត្តកណ្ដាលអាយុដំបណ្ឌិតសភិជាអុករបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទរួមដំណើរដោយអាយុដំរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងមន្ត្រីបច្ចេកទេសនៃក្រសួងអភិវឌ្ឍជនបទព្រមទាំងមានការចូលរួមពីអាជ្ញាធរមូលដ្ឋានឃុំបានអញ្ជើញទៅធ្វើការជួសជុលផ្លូវជនបទក្រាលគ្រួសក្រហមមួយខ្សែប្រវែង 5,800 ម៉ែត្រទៅតឹង5ម៉ែត្រដែលតភ្ជាប់ពីភូមិគិរីថ្មីឃុំសំរោងលើទៅដល់វត្តផ្អភូមិបឹងអញ្ចាញឃុំទួលព្រិចស្រុកអង្គស្នួលខេត្តកណ្ដាលដែលខូចខាតដោយសារចំនួនទឹកភ្លៀងលោកស្រីជីថាវរីប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តកណ្ដាលបានឲ្យដឹងថាដោយសារតែចំនួនទឹកភ្លៀងពីទំនប់ព្រែកថ្នោតបានធ្វើឲ្យជន់លិចលំនៅឋានកសិផលនិងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់មួយចំនួននៅតាមបណ្ដោយដងស្ទឹងព្រែកថ្នោតជាក់ស្ដែងផ្លូវជនបទក្រាលគ្រួសក្រហមមួយខ្សែប្រវែង 5,800 ម៉ែត្រដែលតភ្ជាប់ពីភូមិគិរីថ្មីឃុំសំរោងលើទៅដល់វត្តផ្អភូមិបឹងអញ្ចាញឃុំទួលព្រិចស្រុកអង្គស្នួលខេត្តកណ្ដាលដែលបានចាត់ចែងនិងដឹកនាំធ្វើការជួសជុលបន្ទាន់ដោយផ្ទាល់ពីឯកឧត្តមបណ្ឌិតសភិជាអុករបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនាពេលនេះលោកស្រីបានបន្តថានៅក្នុងខេត្តកណ្ដាលមានស្រុកចំនួន4ដែលរងផលប៉ះពាល់ចំនួនទឹកភ្លៀងធ្វើឲ្យខូចផ្លូវជនបទចំនួន35ខ្សែប្រវែងសរុប126គីឡូម៉ែត្រ12សង់ទីម៉ែត្រក្នុងនោះមានស្រុកកណ្ដាលស្ទឹងលិចផ្លូវចំនួន6ខ្សែប្រវែង29គីឡូម៉ែត្រ71សង់ទីម៉ែត្រស្រុកអង្គស្នួលលិចផ្លូវចំនួន19ខ្សែប្រវែង66គីឡូម៉ែត្រនិង61សង់ទីម៉ែត្រស្រុកបញ្ញាលឺលិចផ្លូវចំនួន8ខ្សែប្រវែង26គីឡូម៉ែត្រ3សង់ទីម៉ែត្រនិងស្រុកស្អាងលិចផ្លូវចំនួន2ខ្សែប្រវែង3គីឡូម៉ែត្រ5ឯកឧត្តមបណ្ឌិតសភិជាអុករបុនបានមានប្រសាសន៍ថាសម្តេចតេជោនាយករដ្ឋមន្ត្រីបានផ្តល់អាទិភាពឲ្យក្រសួងអភិវឌ្ឍជនបទធ្វើការសិក្សានិងស្រង់ទិន្នន័យផ្លូវជនបទដែលរងការខូចខាតដោយសារចំនួនទឹកភ្លៀងនិងចំពោះផ្លូវទាំងឡាយណាដែលត្រូវទឹកហូរកាត់ផ្តាច់មិនអាចធ្វើឲ្យប្រជាពលរដ្ឋធ្វើចរាចរណ៍បានត្រូវធ្វើការជួសជុលជាបន្តដើម្បីឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់បានឯកឧត្តមបណ្ឌិតសភិជាបានបន្តថាក្រសួងអភិវឌ្ឍជនបទនឹងបន្តធ្វើការជួសជុលជាបន្តបន្ទាប់នៅខ្សែផ្លូវសំខាន់ៗមួយចំនួនឲ្យបានទាន់ពេលវេលាសម្រាប់គ្រប់គ្រងដល់ជីវភាពរស់នៅទាំងខាងផ្នែកសេដ្ឋកិច្ចនិងខាងផ្នែកសង្គមគិច្ចរបស់ប្រជាជននៅតាមបណ្ដាខេត្តទាំងអស់ដែលរងផលប៉ះពាល់ដោយចំនួនទឹកភ្លៀងក្នុងអំឡុងពេលកន្លងមកទស្សនិកជនជាទីគោរពដែលឡាយសម្រាប់ព័ត៌មានដែលយើងទទួលបានពីខេត្តពោធិ៍សាត់វិញនោះគឺប្រជាពលរដ្ឋរងគ្រោះដោយសារចំនួនទឹកភ្លៀងចំនួន400គ្រួសារនៅស្រុកបាកានក្នុងខេត្តពោធិ៍សាត់ទទួលបានអំណោយពីអាយុដំសុយសែននិងលោកជំទាវដោយមើលឃើញពីការលំបាករបស់បងប្អូនប្រជាពលរដ្ឋជួបគ្រោះទឹកជំនន់នៅក្នុងខេត្តពោធិ៍សាត់ជាបន្តបន្ទាប់នោះឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់និងលោកជំទាវបានគៀងគររកសប្បុរសជនដើម្បីជួយដល់ជនរងគ្រោះដោយបាននាំយកសម្ភារៈគ្រឿងឧបភោគបរិភោគរបស់សមាគមរោងចក្រស៊ីម៉ង់តែចែកជូនដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះទឹកជំនន់ចំនួន400គ្រួសារមកពី12ភូមិក្នុងឃុំមេទឹកស្រុកបាកានខេត្តពោធិ៍សាត់ឯកឧត្តមសុយសែមបានជម្រាបជូនថាសម្ភារៈទាំងអស់នេះបានមកពីរោងចក្រស៊ីម៉ង់ចំនួន5ចូលរួមគ្នាតាមរយៈឯកឧត្តមផ្ទាល់ដើម្បីយកមកចែកជូនបងប្អូនដែលខ្វះខាតស្បៀងអាហារដោយសារគ្រោះទឹកជំនន់បងប្អូនកំពុងខ្វះខាតហើយស្រាប់តែមានជំងឺ COVID-19 មកអុកឡុកធ្វើឲ្យខកខានការប្រកបមុខរបរទទួលទានអស់រមួយរយៈហើយគណៈពេលដែលជំងឺ COVID មិនទាន់ផុតរលត់ផងក៏ស្រាប់តែជួបគ្រោះទឹកចំនួនថែមទៀតទឹកចំនួននេះមិនមែនមានតែក្នុងខេត្តពោធិ៍សាត់យើងមួយទេគឺមាន19ខេត្តក្រុងឯណោះហើយនៅរាជធានីភ្នំពេញក៏ធ្ងន់ធ្ងរដែរស្ថិតក្នុងស្ថានភាពបែបនេះយើងបានទទួលអំណោយពីសម្តេចតេជោសម្តេចកតិប្រធបណ្ឌិតព្រះបរមរាជវាំងសម្តេចអគ្គមហាពញាចក្រីកាកបាទក្រហមកម្ពុជា
ក្រុមការងារចុះមូលដ្ឋាននិងសប្បុរសជនជាច្រើនទៀតដែលជួយដល់បងប្អូនប្រជាពលរដ្ឋយើងនៅទូទាំងប្រទេសថ្មីថ្មីនេះឯកឧត្តមនិងលោកជំទាវរួមជាមួយក្រុមការងារបានកសាងផ្លូវក្រាលគ្រោះក្រហមនៅក្នុងស្រុកវាលវែងជាង40ខ្សែចំណាយថវិកាអស់ជាង1លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះសមាគមរោងចក្រស៊ីម៉ងខាងលើក៏បានចូលរួម10ម៉ឺនដុល្លារសហរដ្ឋអាមេរិកផងដែរទាំងនេះសបញ្ជាក់ឲ្យឃើញថាវិស័យឯកជនបានរួមចំណែកក្នុងការងារមនុស្សធម៌និងជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនក្នុងឱកាសនោះឯកឧត្តមសុយសែមនិងលោកជំទាវបានឧបត្ថម្ភថវិកាមួយចំនួនដល់សាលាស្រុកបាកានសាលាឃុំមេទឹកអធិការដ្ឋាននគរបាលស្រុកនគរបាលប៉ុស្តិ៍រដ្ឋបាលប្រជាការពីព្រមទាំងចែកអំណោយដល់ប្រជាពលរដ្ឋរងគ្រោះទឹកចំនួនទាំង400គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមទឹកស៊ីអ៊ីវ6ដបទឹកត្រី6ដបឆៃពៅផ្អែម2គីឡូក្រាមម្សៅសាប៊ូកន្លះគីឡូក្រាមនិងថវិកា40ពាន់រៀលលោកអ្នកនាងជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះអញ្ញាធម៌មីនកម្ពុជាបានប្រពន្ធបើកសិក្ខាសាលាបូកសរុបលទ្ធផលការងារឆ្នាំ2020និងលើកទិសដៅការងារបន្តឆ្នាំ2021ឯកឧត្តមនាយឧត្តមសេនីយ៍សែមសុវណ្ណីអនុប្រធានទី2អញ្ញាធម៌មីនបានអញ្ជើញជាអធិបតីក្នុងពិធីបើកកិច្ចសិក្ខាសាលាបូកសរុបលទ្ធផលការងារឆ្នាំ2020និងលើកទិសដៅឆ្នាំ2021ដោយមានការចូលរួមពីថ្នាក់ដឹកនាំមន្ត្រីបុគ្គលិករបស់អាញាធូមីនតំណាងអង្គការ UNDP និង DFID ឯកឧត្តមអ្នកឧត្តមសេនីយ៍សែមសុវណ្ណីបានមានប្រសាសន៍កោតសរសើរនិងវាតម្លៃខ្ពស់ចំពោះការខិតខំរបស់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកទាំងអស់ដែលបានបំពេញការងារប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលខ្ពស់នាពេលកន្លងមកក្នុងឱកាសនោះឯកឧត្តមបានផ្ដល់នូវអនុសាសន៍មួយចំនួនដូចខាងក្រោម1បង្កើនស្មារតីទទួលខុសត្រូវដំកល់ប្រយោជន៍ជាតិខ្ពស់សមូហភាពដឹកនាំបុគ្គលទទួលខុសត្រូវតាមទូនាទីភារកិច្ចដែលប្រមុខរាជរដ្ឋាភិបាលប្រគល់ឲ្យ2ពិភាក្សាស៊ីជម្រៅរកឲ្យឃើញចំណុចខ្លាំងពិសេសចំណុចខ្សោយដើម្បីរួមគ្នាដោះស្រាយ3ត្រូវចែករំលែកបទពិសោធន៍រវាងបុគ្គលនិងបុគ្គលរវាងនយោបាយឋាននិងនយោបាយឋានពិសេសបទពិសោធន៍នៃការដឹកនាំពីបណ្ដាប្រទេសជឿនលឿនលើពិភពលោកដែលជាយន្តការដោះស្រាយងាយៗក្នុងការរួមចំណែកនៃការដឹកនាំប្រកបដោយចីរភាព4រួមគ្នានឹងសហការល្អជាមួយបណ្ដាប្រទេសជាមិត្តនិងដៃគូអភិវឌ្ឍន៍អង្គការនានាគៀងគររកជំនួយជាថវិកាមកជួយបាយសម្ភារៈនិងការបណ្ដុះបណ្ដាលធនធានមនុស្សសម្រាប់បម្រើឲ្យវិស័យសកម្មភាពមីន5ពិចារណាលើការរៀបចំគម្រោងផែនការ MOU ជាមួយបណ្ដាប្រទេសជាមិត្តដើម្បីផ្លាស់ប្ដូរបទពិសោធន៍និងការផ្លាស់ប្ដូរទស្សនកិច្ចពីគ្នាទៅវិញទៅមក6យកចិត្តទុកដាក់សួរសុខទុក្ខរបស់មន្ត្រីនៅក្រោមអាវ៉ាតពិសេសបញ្ហាជីវភាពរស់នៅទាំងមន្ត្រីចំនួនក្រោយនិងរៀមច្បងចំនួនមុន7បន្តរួមគ្នាប្រយុទ្ធប្រឆាំងមេរោគ COVID-19 ដែលនាំចូលសុទ្ធសាធពីខាងក្រៅដើម្បីខ្លួនយើងដើម្បីគ្រួសារពិសេសដើម្បីប្រទេសជាតិយើងទាំងមូល8ត្រូវព្រួតដៃគ្នាបន្តការពារសន្តិភាពឲ្យខានតែបានពិសេសសមិទ្ធផលនានាក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចតេជោនៃយើងឯកឧត្តមសេងស៊ីណារិននិងលោកជំទាវតំណាងនាយឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីងមិនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងលោកជំទាវប៉ែនចាន់នីរួមនឹងក្រុមការងារព្រមទាំងប្រជាពលរដ្ឋជាពុទ្ធបរិស័ទចំណុះជើងវត្តបានដង្ហែអង្គកឋិនទានសាមគ្គីទៅកាន់វត្តគោកចេះស្ថិតក្នុងឃុំអំពៅព្រៃស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលអង្គកឋិនទាននេះបានដង្ហែនៅថ្ងៃទី25ខែតុលាដែលបាននាំយកនៅគ្រឿងបរិក្ខារត្រៃប្រគេនដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់កាលត្រីមាសក្នុងពុទ្ធសីមាវត្តគោកចេះស្ថិតក្នុងឃុំអំពៅព្រៃស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដើម្បីព្រះសង្ឃក្រាលគ្រងនិងអនុមោទនាយកផល្លានិសង្ឃតាមសទ្ធាជ្រះថ្លាបច្ច័យសង្កត់ត្រៃដែលប្រមូលបានពីអង្គធនធាននេះសរុបមានចំនួន90លានរៀលក្នុងនោះបច្ច័យរបស់ឯកឧត្តមហ៊ីងប៊ុនហៀងនិងលោកជំទាវមានចំនួន10លានរៀលក្នុងឱកាសនោះដែរឯកឧត្តមសេងស៊ីណារិនបានជម្រាបជូនពុទ្ធបរិស័ទអំពីគម្រោងសាងសង់ព្រះវិហារថ្មីវត្តទេពមុនីរាម
ហៅវត្តគោកចេះស្ថិតក្នុងឃុំអំពៅព្រៃនេះដែលនឹងត្រូវសូត្រមន្តបញ្ចុះបឋមសីលានៅដើមឆ្នាំ2021ជាមួយនឹងការសាងសង់ចេតិយរួមមួយថ្មីដែលមានលក្ខណៈពិសេសជាថតជាថតសម្រាប់ទុកជូនបងប្អូនប្រជាពលរដ្ឋដែលពុំមានលទ្ធភាពរកទីតាំងសម្រាប់សាងសង់ចេតិយបានអាយុដំបានអំពីនីវដល់សប្បុរសជននិងពុទ្ធបរិស័ទចូលរួមចំណែកក្នុងការកសាងព្រះវិហារថ្មីនេះដែលគ្រោងចំណាយថវិកាសាងសង់ប្រមាណ1លានដុល្លារអាយុដំសេងស៊ីណារិនបានលើកឡើងអំពីបរិយាកាសនយោបាយសន្តិសុខនិងសេដ្ឋកិច្ចពិសេសស្ថានភាពគ្រោះទឹកជំនន់ទឹកភ្លៀងដែលបង្កឲ្យមានផលប៉ះពាល់ដំណាំនិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋយ៉ាងច្រើននៅក្នុងឆ្នាំនេះអាយុដំបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាក្រោមមាគ៌ាសន្តិភាពរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានខិតខំកសាងអភិវឌ្ឍជាតិនិងការជួយសង្គ្រោះប្រជាពលរដ្ឋឲ្យរួចផុតពីទុក្ខលំបាកអាយុដំក៏បានអំពាវនាវឲ្យមន្ត្រីអាជ្ញាធរដែនដីព្រះសង្ឃនិងពុទ្ធបរិស័ទប្រជាពលរដ្ឋក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបន្តចូលរួមថែរក្សាសុខភាពជៀសពីជំងឺ COVID-19 ការពារសុខសន្តិភាពស្ថិរភាពសង្គមអភិវឌ្ឍជាតិពិសេសនោះអញ្ញាធមូលដ្ឋានត្រូវតាមដាននៅស្ថានភាពទឹកជំនន់ដែលអាចកើតមានដើម្បីមានវិធានការជួយសង្គ្រោះប្រជាពលរដ្ឋបានទាន់ពេលវេលាជាពិសេសទៅទៀតនោះអនុវត្តតាមគោលការណ៍ណែនាំនិងការអនុវត្តយុទ្ធសាស្ត្ររបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងអាណត្តិទី6និងនៅអាណត្តិជាបន្តបន្តទៀតដើម្បីដឹកនាំនិងអភិវឌ្ឍជាតិកម្ពុជាដោយឡែកសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺសមាគមមនុស្សចាស់បានប្រពៃទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិក្រោមប្រធានបទលើកកម្ពស់ក្រុមពីសង្គមដល់មនុស្សចាស់កម្ពុជាទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1តុលាឆ្នាំ2020ក្រោមប្រធានបទលើកកម្ពស់កិច្ចក្រុមពីសង្គមដល់មនុស្សវ័យចាស់កម្ពុជាដែលបានរៀបចំឡើងដោយសមាគមមនុស្សចាស់ទាំង7ស្របតាមគោលនយោបាយជាតិស្តីពីមនុស្សចាស់នៃព្រះរាជាណាចក្រកម្ពុជានិងតាមសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិតាមរបាយការណ៍របស់លោកឈីវលូនប្រធានសមាគមមនុស្សចាស់ភូមិភ្នំពេញថ្មីបានជម្រាបជូនថាការប្រពៃទិវានេះឡើងគឺមានគោលបំណងដើម្បីលើកកម្ពស់កិច្ចគាំពារសង្គមដល់មនុស្សចាស់នៅក្នុងប្រទេសកម្ពុជាប្រកបដោយប្រសិទ្ធភាពសម្ដៅលើកកម្ពស់សុខុមាលភាពរបស់មនុស្សចាស់ឲ្យកាន់តែល្អប្រសើរលើកទឹកចិត្តដល់មនុស្សចាស់គ្រប់រូបឲ្យមានការចូលរួមយ៉ាងសកម្មដើម្បីជួយឲ្យសមាគមមនុស្សចាស់ឬសហព័ន្ធសមាគមមនុស្សចាស់ឲ្យកាន់តែរីកចម្រើនប្រកបដោយនិរន្តរភាពស្របតាមគោលនយោបាយជាតិដោយគ្មានមនុស្សចាស់ណាម្នាក់ត្រូវបានបោះចោលជាពិសេសបានបង្ហាញឲ្យឃើញអំពីទូនាទីសំខាន់របស់មនុស្សចាស់ដែលជាបុព្វការីជនសម្រាប់បង្កើតធនធានដែលមានសារៈប្រយោជន៍សម្រាប់ផ្ដល់នូវចំណេះដឹងនិងចំណេះធ្វើនិងបទពិសោធន៍យ៉ាងច្រើនឥតកិរណីសម្រាប់មនុស្សជំនាន់ក្រោយដោយឡែកលោកស្រីអ៊ូវ៉ាន់ដាប្រធានបណ្ដាញវ័យចាស់កម្ពុជាបានបញ្ជាក់ជូនអំពីបណ្ដាញមនុស្សវ័យចាស់កម្ពុជាគឺជាវេទិកាមួយសម្រាប់សមាគមមនុស្សចាស់សហព័ន្ធមនុស្សចាស់អង្គការមិនមែនរដ្ឋាភិបាលនិងស្ថាប័ននានាបានពិភាក្សាគ្នានិងធ្វើកិច្ចការរួមគ្នាដើម្បីលើកកម្ពស់គុណភាពរបស់មនុស្សចាស់ឲ្យកាន់តែរីកចម្រើននិងចូលរួមចំណែកដល់ការអនុវត្តនៅគោលនយោបាយនានាប្រកបដោយប្រសិទ្ធភាពដែលជាគុណប្រយោជន៍សម្រាប់មនុស្សចាស់នៅក្នុងឱកាសនេះលោកបានវត្ថាអនុប្រធានមន្ទីរសង្គមគិច្ចរាជធានីភ្នំពេញបានកោតសរសើរចំពោះសមាគមមនុស្សចាស់ទាំង7ដែលបានខិតខំរួមគ្នាជួយដល់មនុស្សចាស់កម្ពុជាយើងដែលជួបប្រទះជីវភាពរស់នៅលំបាកគ្មានទីពឹងនិងការមិនយកចិត្តទុកដាក់ពីកូនចៅជាដើមដើម្បីឲ្យពួកគាត់បន្តរស់នៅប្រកបទៅដោយមានសុខភាពល្អជាពិសេសការយកចិត្តទុកដាក់ចំពោះការផ្ដល់សេវាសុខភាពដល់មនុស្សចាស់ដោយឥតគិតថ្លៃលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានជាដែលលោកអ្នកទៅបានទស្សនាអំបញ្ញមីនេះចាប់តែប៉ុណ្ណេះវគ្គក្រោយលោកអ្នកនឹងបានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះយើងខ្ញុំទាំងពីរនាក់ព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា